លៀមកោតេយោលិមរោរ៉ាពោបាតចោតេនីកាប់រូរិចរុវិតតកោកុំមលគេណលេវិនសពួតកោមេអាយហ្វីនរស៊ីវីងអិនធឡាស្តវីកស៍អេឡាវឡងផូសីធីវីធីណេកាធីវីធីសូហ្វរដាតអាយអេមហ្គ្រេតហ្វុលអិនធឡាមីនីងអានបាបកញ្ញាមេជីណូអាលូតឡៃហ្វផឺហ្វមមិនស៊ី Enjoy the night. Como el bada. We can shape but can't control these possibilities to grow. Weeds amongst the push and pull, waiting on the wind to take us. We can write with ink and pen, but we will sow with seeds instead. Starting with words we've said, and we will all be changed. Como el barjon alen em ទិលម៉ានៃពលិនអនម៉ាឡោតអឹមចេនីបរកបកបឡៃឡៃរ៉ូមេរ៉ាលេដុកសពតឯកតារ៉េដុកលីស្ទោបជាពរកមូលលអលេប្រូរ៉ាលេដុកបេលោអកតាបរីមូលោវីនីដយសពតវីនីដយប្រេសអេនវីនីដយលោវទូមីស្មាសឡានគ្វេណោវីណោវីធីស្វីវ៉ឌសអាយលស្តាប៊ីរបាបាត់ជូណារេआने के लिए रामन कृष्ण यादव कौन कालू जी ने मोर थैंक यू वेरी मच